បាទខ្ញុំសូមផ្ដាំផ្ញើទៅបងប្អូនប្រជាពលរដ្ឋយើងទាំងអស់គ្នានៅប្រទេសកម្ពុជាយើងនេះបាទសូមធ្វើដំណើរទៅតាមដងវិធីបាទសូមឲ្យមានការប្រុងប្រយ័ត្ននិងការគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទថ្ងៃនេះថ្ងៃស្អែកសូមកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍ផងដែរបាទស្ងាត់សនអូននឹកបងទេអើយយប់នេះដូចខាយព្រះតែម្នាក់អើយព្រួយអើយព្រួយក៏ដោយក៏តាមអូនហើយអូនបងនៅម្នាក់អើយអើយបងខ្លាចទុកប្រាប់អ្នកណាស្រឡាញ់គ្នាណាស់យើងទាំងពីរប្រាណឡើយបាត់មុខមិនបានរលឹកនឹកគ្នាដូចជាយប់បងដួងចាន់ព្រីដូចបច្ឆាពឹងគុំគីអពុំនេះបងដឹកអូនណាស់អោធម្មជាតិពេរីត្រីស្ងាត់ខ្ញុំមានវិបត្តិអោចិត្តកាត់យ៉ាងណាបើតាមាតាគឺត្រូវបែកសងសាបែកទាំងអរាអួលណាស់ចិត្តបងដកដាលដូចពីបងស្បត់ឡើយមិនដែលនឹកក្បត់តែសោះឡើយដួងចិត្តបងជូនអូនអស់ហើយមានអ្វីឡើយក្រៅពីស្រឡាញ់គឺស្រឡាញ់ពេញមួយជីវិតមេជរងនីយ
ុំរលំក៏មិនអាចបង្ខំចិត្តខ្ញុំឲ្យភ្លេចមកបានឡើយ